इदं कोपन भिक्खवे दुःखं मरिय सच्चम् ខ្ញុំបកកតនាសូមថ្វាយបង្គំដល់ព្រះដៃសគុណគ្រប់ព្រះអង្គលោកគ្រូនាយកអ្នកស្រីនាយិកាលោកគ្រូអ្នកគ្រូលោកតាលោកយាយទាំងអស់ដែលស្ថិតនៅទីលានសាលាពន្លកខ្មែរនេះហើយនាងខ្ញុំមានសំណួរចង់សួរថាតើឪពុកម្តាយមានចំពោះកូនប្រុសស្រីប៉ុន្មានយ៉ាង nè prum vihia nưng miên 4 na miên ta 4 su tha miên proman chlai ta 4 chăng chop bơ miên su tha vay khlas na no nưng hay bơ samnu re su prolong chăng ta miên proman chô ponyol a nưng ba ke ponyol miên proman a vay khlas ba ke roap ruoch hay mịnh miên metta karuna mudita upek kha chop dai ba ruoch ka soi ha សោយអារម្មណ៍យើងមិនតន់តែលុតដឹងថាតែសុខព្រោះការមិនសោយអារម្មណ៍រយៈពេលវែងទេនឹងជាទីធោះសេចក្តីសុខនៅព្រោះការសោយអារម្មណ៍នឹងដូចយើងលំអ